ជំរាបសួរមិត្តភ័ក្តិបងប្អូនទាំងអស់គ្នានៅក្នុងវីដេអូឃ្លីបនេះខ្ញុំសូមឆ្លើយទៅនឹងសំណួររបស់បងប្អូនមួយចំនួនដែលបានសួរមកខ្ញុំថាតើធ្វើយ៉ាងដូចម្តេចដើម្បីឲ្យយើងអាចជំរុញខ្លួនឯងបន្តការសិក្សាឲ្យបានជារៀងរាល់ថ្ងៃពីព្រោះមានបងប្អូនមួយចំនួនហ្នឹងគាត់ថាគាត់ខំដែរប៉ុន្តែខំបានតែមួយរយៈពេលខ្លីហើយដូចថាជាការទៅគាត់បានមើលវីដេអូឃ្លីបរបស់ខ្ញុំអញ្ចឹងទៅធ្វើគាត់មានទឹកចិត្តគាត់ខំបានតែមួយរយៈគាត់ក៏បាត់បង់អាការខិតខំប្រឹងប្រែងឡើងវិញសួរថាតើធ្វើម៉េចដើម្បីឲ្យការខំហ្នឹងមានរយៈពេលយូរហើយអាចសម្រេចគោលដៅហើយនៅក្នុងវីដេអូឃ្លីបនេះខ្ញុំនឹងបញ្យល់អាចថាលម្អិតប៉ុន្តែក៏មិនលម្អិតស៊ីជម្រៅដែរដោយសារតែពេលវេលាយើងមិនច្រើនទេយើងប្រើពេលវេលាខ្លីហើយយើងយកតាក់ទិចដែលអាចយកទៅអនុវត្តបានដើម្បីឲ្យបងប្អូនអរគ្នាដែលបានមើលវីដេអូឃ្លីបនេះយកទៅអនុវត្តបានឥឡូវធ្វើយ៉ាងម៉េចដើម្បីជំរុញឲ្យខ្លួនឯងអាចខិតខំប្រឹងរៀនដោយខ្លួនឯងនឹងបានឲ្យបានជារៀងរាល់ថ្ងៃឥឡូវបងប្អូនអាចកត់ត្រាទុកនៅចំណុចពិសេសៗហើយយកវាទៅអនុវត្តជំហានទី1គឺតាក់ទងទៅនឹងមនុស្សជុំវិញខ្លួនជាពិសេសគឺការសេពគប់មិនអ្នកនរsẽដឹងថាខួរក្បាលយើងណាតែងតែគិតទៅលើអ្វីដែលយើងមានច្រើនជាងគេបំផុតនៅក្នុងខួរក្បាលហ្នឹងអញ្ចឹងមនុស្សជុំវិញខ្លួនហ្នឹងគឺជាអ្នកដែលបញ្ចូលព័ត៌មាននៅក្នុងខួរក្បាលរបស់យើងហ្នឹងអញ្ចឹងបើសិនជាមនុស្សជុំវិញខ្លួនយើងសុទ្ធតែជាមនុស្សដែលចូលចិត្តខំរៀនចូលចិត្តប្រកួតប្រជែងតាក់ទងការរៀនសូត្រយើងនឹងទទួលបានព័ត៌មានតាក់ទងការរៀនច្រើនឧបមាថាមិត្តភ័ក្តិយើងសម្បូរសិស្សបកាយយើងម្នាក់ច្រើននិយាយរឿងការធ្វើម៉េចប្រឡងបាន grade A ធ្វើម៉េចបានប្រឡងបានសិស្សបកាយបានមេដាយបាន scholarship ទៅក្រៅប្រទេសអញ្ចឹងយើងអត់ដែរគិតរឿងអីផ្សេងទេខួររបស់យើងគឺគិតតែរឿងអស់ហ្នឹងអញ្ចឹងដល់ពេលគិតរឿងអស់ហ្នឹងយើងនឹង keep motivate ក្នុងការប្រឹងប្រែងរៀនជារៀងរាល់ថ្ងៃអញ្ចឹងបញ្ហាទី1គឺមនុស្សជុំវិញខ្លួនចាំអញ្ចឹងបញ្ហាទី1មនុស្សជុំវិញខ្លួនមិត្តភ័ក្តិជុំវិញខ្លួនយើងហ្នឹងគឺសំខាន់ទី2គេទី2គឺគ្រូខ្ញុំចាំខ្លួនខ្ញុំរៀនអត់ប្រកែទេកាលពីក្មេងដល់ក្រោយមកពេលដល់ខ្ញុំចូលដល់ថ្នាក់វិទ្យាល័យខ្ញុំបានជួបលោកគ្រូអ្នកលោកគ្រូដែលល្អហ្នឹងគាត់បានជួយជំរុញទឹកចិត្តឲ្យខ្ញុំកាន់តែខិតខំប្រឹងរៀនខ្ញុំចាំថាលោកគ្រូខ្ញុំម្នាក់នៅពេលរាល់ម៉ោងបរៀនគាត់តែងតែជំរុញទឹកចិត្តគាត់តែងតែលើកពីគំរូនៃការខំប្រឹងរៀននិងការអត់ប្រឹងរៀនចេះដឹងទៅមានអនាគតល្អយ៉ាងម៉េចខ្លះយកចំណេះដឹងនឹងយកទៅប្រើការរបៀបម៉េចខ្លះគាត់ច្រើនតែនិយាយរហូតដូចថារៀនម៉ោងនេះគាត់និយាយ10នាទី5នាទីឬ15នាទីបើថ្ងៃណាទៅគាត់សប្បាយចិត្តគាត់និយាយដល់កន្លះម៉ោងក៏មានដែររៀនមកកន្លះប៉ុន្តែយើងគិតថារៀនមកតែកន្លះម៉ោងប៉ុន្តែក្រោយពីស្ដាប់អ្វីដែលគាត់និយាយកន្លះម៉ោងវាធ្វើឲ្យយើងទទួលបានព័ត៌មានច្រើនវាធ្វើឲ្យយើងកាន់តែខិតខំប្រឹងប្រែងថែមទៀតអញ្ចឹងបញ្ហាគ្រូក៏សំខាន់ដែរអូយដល់ក្រោយមកខ្ញុំសង្កេតឃើញលក្ខណៈជាក់ស្ដែងបទពិសោធន៍ផ្ទាល់ខ្លួននៅពេលដែលខ្ញុំបង្កើតសាលាបង្វឹកខ្ញុំប្រើតាក់ទិចដូចអ្វីដែលលោកគ្រូខ្ញុំក៏ធ្លាប់បរៀនខ្ញុំមកគឺបញ្ចូលព័ត៌មានទៅកាន់សិស្សជារៀងរាល់ថ្ងៃដល់ក្រោយមកខ្ញុំសង្កេតឃើញថាសិស្សដែលបានចូលមកបង្វឹកនៅ startup community គាត់ប្រឹងប្រែងខ្លាំងពីមុនត្បិតតែគាត់ចូលចិត្តលេងហ្គេមគាត់ដើរលេងប៉ោឡែមិនដល់ក្រោយមកគាត់ខំប្រឹងទោះបីជាគាត់បញ្ចប់ការសិក្សានៅទីនេះហើយក៏គាត់នៅមានតែ mindset ការគិតនឹងល្អគឺគាត់ចេះខំប្រឹងនៅខ្លួនឯងច្រើនអញ្ចឹងខ្ញុំសង្កេតឃើញថាកត្តាគ្រូកត្តាវប្បធម៌ដែលគ្រូផ្ដល់ឲ្យសិស្សហ្នឹងគឺសំខាន់បើសិនជាគ្រូនឹងចេះលើកទឹកចិត្តចេះជំរុញទឹកចិត្តហ្នឹងធ្វើឲ្យសិស្សហ្នឹងនឹងបន្តការខិតខំបានរយៈពេលយូរចំណែកកត្តាទី3ហើយគេទី3គឺកត្តាក្តីសុបិនមនុស្សជាច្រើនអត់ដឹងថាក្តីសុបិនខ្លួនឯងជាអីទេដោយសារខ្លួនឯងព្យាយាមបំភ្លេចវាចោលអញ្ចឹងបើសិនជាយើងចាប់ផ្ដើមជឿជាក់លើខ្លួនឯងហើយស្វែងរកក្តីសុបិនខ្លួនឯងស្វែងរកតាមណាតាមរយៈការខំប្រឹងឲ្យខ្លួនឯងជឿលើខ្លួនឯងអានឹងវាពិបាកបន្តិចប៉ុន្តែខ្ញុំប្រើមធ្យោបាយដែលងាយបំផុតគឺការសរសេរចុះនៅអ្វីដែលយើងចង់បានជារៀងរាល់ថ្ងៃសួរហេតុអីចាំបាច់សរសេរយើងមិនដឹងច្បាស់ថាអានឹងជាក្តីសុបិនរបស់យើងឬក៏យ៉ាងម៉េចជួនកាលវាអាចចាំជាភពខុសមួយឯងអញ្ចឹងយើងព្យាយាមសរសេររាល់ថ្ងៃសរសេរពីវាថ្ងៃណាក៏សរសេរវាចង់បានអីព្រលឹមឡើងគឺសរសេរព្រលឹមឡើងគឺសរសេរឲ្យមើលវាថ្ងៃសួរហេតុអីយ៉ាងម៉េចធ្វើអញ្ចឹងគឺដើម្បីប្រាប់ខ្លួនយើងដាស់តឿនខ្លួនយើងថាយើងចង់បានអាហ្នឹងអញ្ចឹងយើងត្រូវតែខំប្រឹងយើងមិនអាចនៅស្ងៀមយើងត្រូវតែខំប្រឹងអញ្ចឹងសរសេរវារាល់ថ្ងៃហើយយកវាមើលអញ្ចឹងពេលហ្នឹងគឺដាស់សតិរបស់យើងហ្នឹងឲ្យយើងភ្ញាក់រលឹកជានិច្ចក្នុងការខំប្រឹងប្រែងអញ្ចឹងបើសិនជាបងប្អូនអាចសរសេរអ្វីដែលខ្លួនឯងចង់បានរាល់ថ្ងៃហើយនិយាយទៅកាន់មិត្តភ័ក្តិរបស់យើងនិយាយទៅកាន់បងប្អូនរបស់យើងរាល់ថ្ងៃនៅអ្វីដែលយើងចង់បានពេលហ្នឹងគឺយើងតែងតែដឹងខ្លួនថាយើងចង់ធ្វើអីអញ្ចឹងយើងនឹងបន្តធ្វើអីទៀតពេលហ្នឹងគឺយើងខិតខំប្រឹងប្រែងហើយកត្តាទី4នេះគេកត្តាទី4គឺកត្តាគ្រួសារសំខាន់ណាស់គ្រួសារដូចជាឪពុកម្ដាយអញ្ចឹងកាលណាតែយើងមានក្តីស្រឡាញ់ចំពោះឪពុកម្ដាយយើងមានក្តីស្រឡាញ់ចំពោះបងប្អូនយើងពេលហ្នឹងគឺយើងខំប្រឹងដោយខ្លួនឯងដោយសារយើងអត់ចង់ឲ្យប៉ាម៉ាក់យើងពិបាកយើងសាកគិតមើលឥឡូវយើងនៅក្មេងឪពុកម្ដាយយើងគាត់ខំខ្លាំងណាស់ធ្វើការរលួយដើម្បីយកមកឲ្យយើងរៀន
ចឹងកាលណាតែយើងចាប់ដើមគិតដល់ពុកម្ដាយយើងចាប់ដើមស្រឡាញ់គាត់អត់ចង់ឲ្យគាត់ពិបាកដោយសារយើងចង់ឲ្យគាត់មានមោទនភាពដោយសារយើងចង់ឲ្យគាត់រស់នៅសនុកដោយសារយើងនៅថ្ងៃអនាគតពេលហ្នឹងគឺយើងនឹងខិតខំប្រឹងប្រែងឡើងវិញដូចខ្ញុំចឹងខ្ញុំចាំថាពេលខ្ញុំខំរៀនខ្ញុំបាក់ទឹកចិត្តខ្ញុំតែងតែនឹកឃើញដល់ពុកម្ដាយចឹងជាពិសេសឪពុកខ្ញុំគាត់ឈឺអីចឹងធ្វើឲ្យចិត្តខ្ញុំជឿតែខំប្រឹងថាបើសិនជាខ្ញុំអត់ខំប្រឹងទេអត់មានពីណាអាចជួយស្រោចស្រង់បានទេអញ្ចឹងត្រូវតែផឹងពេលណាបាក់ទឹកចិត្តពេលណាខ្ជិលគឺចាប់ដើមគិតដល់គាត់ដល់ពេលគិតដល់គាត់វាធ្វើយើងកាន់តែប្រឹងយើងគាត់ថាកាលណាដែលយើងប្រឹងយើងអាចជួយគាត់បានបើយើងអត់ប្រឹងយើងគ្មានសមត្ថភាពក្នុងការជួយអញ្ចឹងពេលហ្នឹងអាទឹកចិត្តរបស់យើងចេះតែឆេះឈួលក្នុងការខំប្រឹងរួចមុននឹងយើងសម្រេចចិត្តធ្វើរឿងដែលមិនត្រឹមត្រូវមួយយើងតែគិតឃើញគាត់ថាបើយើងធ្វើជាងសាកសមអត់គប្បីអត់គាត់នៅផ្ទះគាត់ខំប្រឹងគាត់អីដើម្បីយើងរួចយើងបានលុយពីគាត់មកយកលុយទៅចាយអត់បានការយកទៅចាយអត់ប្រយោជន៍មិនត្រឹមតែបំផ្លាញខ្លួនឯងប៉ះពាល់ដល់សង្គមមួយទៀតពេលហ្នឹងគឺយើងអារម្មណ៍តែចង់នឹងធ្វើឲ្យយើងលែងចង់ទោះបីពូម៉ាក់យើងដុតមិនក៏ដោយដុកយើងឲ្យយើងធ្វើអញ្ចឹងយើងអត់ធ្វើអត់កើតដោយយើងគិតឃើញដល់គាត់យើងគិតឃើញដល់គុណដែលគាត់ខំជួយយើងអញ្ចឹងការស្រឡាញ់គ្រួសារការស្រឡាញ់បងប្អូនហ្នឹងក៏ជាកត្តាមួយជំរុញឲ្យយើងខំប្រឹងរៀនសូត្រតទៅមុខទៀតដែរកត្តាមួយទៀតគឺកត្តាទី5អាចថាជាកត្តាចុងក្រោយដែលខ្ញុំចែកម្លែងក្នុងវីដេអូឃ្លីបនេះគឺកត្តាប្រទេសជាតិកត្តាប្រទេសជាតិសង្គមជាតិហ្នឹងកាលណាតែយើងជាមនុស្សអ្នកដែលយើងចាប់ដើមស្រឡាញ់ប្រទេសជាតិយើងណាយើងចង់ឲ្យប្រទេសជាតិយើងនឹងរុងរឿងរីកចម្រើនយើងចង់ឲ្យខ្លួនយើងនឹងមានគេថាមានអារម្មណ៍ថាមោទនភាពដែលបានកើតជាតិសាសន៍មួយហ្នឹងពេលហ្នឹងគឺយើងខំប្រឹងដោយខ្លួនឯងហ្មងព្រោះយើងឃើញថាជាតិយើងនៅខ្វះខាតច្រើនសង្គមយើងនៅខ្វះខាតច្រើនខ្វះធនធានមនុស្សមែនតើអញ្ចឹងពេលហ្នឹងបើយើងចាប់ដើមគិតដល់កន្លែងហ្នឹងយើងចង់ឲ្យខ្លួនយើងកាន់តែប្រសើរដើម្បីខ្លាចជាមនុស្សអ្នកមានប្រយោជន៍ចំពោះសង្គមណាចង់រំដោះខ្លួនពីគេហៅថាពីបន្ទុកដែលនាំឲ្យសង្គមអត់ទៅមុខពេលហ្នឹងគឺយើងចាប់ដើមមានទឹកចិត្តមួយចង់ប្រឹងប្រែងដល់ខ្លួនឯងមកពេលហ្នឹងគឺយើងចាប់ដើមគេហៅថាមានកម្លាំងចិត្តពីខាងក្នុងមួយធ្វើឲ្យយើងកាន់តែខំប្រឹងខ្ញុំសាកល្បងប្រើវិធីសាស្ត្រនេះជាមួយនឹងសិស្សភាគច្រើនសិស្សនៅ Startup Community យើងពពកពួកគាត់ឲ្យគាត់ចាប់ដើមគិតឲ្យគាត់ធ្វើជាមនុស្សមានប្រយោជន៍ឲ្យគាត់ស្រឡាញ់គ្រួសារឲ្យគាត់ខំប្រឹងខំប្រឹងហ្នឹងយើងឃើញថាវាបានផលគួរសមច្រើនគួរសមនេះថាវាជាកត្តាបន្តិចជំរុញឲ្យគាត់កាន់តែខំប្រឹងហើយទៅមួយទៀតហ្នឹងគឺកត្តាបើសិនអានេះខ្ញុំនិយាយករណីជាគ្រូវិញណាអានឹងសិស្ស5ចំណុចនេះគឺសិស្សខ្លួនឯងអនុវត្តចំណែកកត្តាជាគ្រូកត្តាដែលសំខាន់គឺ keep បានន័យថាយើងត្រួតពិនិត្យសិស្សយើងជាប្រចាំដូចជាកត្តាធ្វើកិច្ចការសាលាកត្តាជំរុញឲ្យគាត់ចង់ធ្វើកត្តាជំរុញឲ្យគាត់ចង់ចេះអានឹងជាកិច្ចការគ្រូដែលត្រូវធ្វើបើសិនជាខ្វះកត្តាជំរុញទាំងអស់ហ្នឹងសិស្សរៀនអត់ខ្លាំងទេព្រោះចាំតែថាបើបេះដូងជាគ្រូណាកុំខ្វល់ថាសិស្សខឹងសំខាន់ធ្វើម៉េចឲ្យសិស្សចេះអានឹងគឺជារឿងមួយដ៏ត្រឹមត្រូវព្រោះពេលខ្លះសិស្សខ្លួនឯងហ្នឹងកុំវែងបនដែរពួកក្មេងពេលខ្លះជក់ហ្គេមជក់អីចឹងបើយើងបដ ாய் ទៅតាមចិត្តគាត់រៀនអត់ចេះអញ្ចឹងទោះបីជាគាត់ខឹងគាត់មិនសប្បាយចិត្តមិនក៏ដោយគឺគាត់យើងត្រូវតែឲ្យគាត់ធ្វើដូចជាករណីលំហាត់អញ្ចឹងសិស្សខ្លះអត់សប្បាយចិត្តទេនៅពេលខ្ញុំបង្ខំឲ្យគាត់ធ្វើប៉ុន្តែយើងដឹងថាក្រោយពេលបង្ខំឲ្យគាត់ធ្វើលំហាត់ទាំងអស់ហ្នឹងគាត់ចេះទោះបីជាគាត់មិនចង់ចេះក៏គាត់ត្រូវតែចេះដែរព្រោះកាលណាគាត់ធ្វើកាន់តែច្រើនគឺគាត់កាន់តែស្ទាត់កន្លែងហ្នឹងចាំពេលខ្លះសិស្សខ្លួនឯងមិនពេញចិត្តដល់យើងមិនបាច់ខ្វល់ច្រើនទេបើសិនករណីជាគ្រូអញ្ចឹងសំខាន់ជំរុញធ្វើម៉េចឲ្យសិស្សបានធ្វើលំហាត់បានឆ្លើយសំណួរបានទិញសំណួរបានអានមេរៀននៅអ្វីដែលយើងបានរៀបចំឲ្យគាត់ធ្វើទៅពេលហ្នឹងជាកត្តាមួយដែលជំរុញឲ្យសិស្សហ្នឹងកាន់តែខំប្រឹងប្រែងព្រោះនៅពេលខណៈណាមួយនៅពេលដែលសិស្សហ្នឹងចាប់ផ្ដើមយល់ពេលហ្នឹងគឺគាត់សប្បាយចិត្តដោយខ្លួនឯងអញ្ចឹងខ្ញុំសង្ឃឹមថានៅក្នុងវីដេអូឃ្លីបនេះគឺជួយជំរុញជាពិសេសគឺបងប្អូនដែលជាសិស្សសានុសិស្សអាចជំរុញខ្លួនឯងឲ្យខិតខំប្រឹងប្រែងទៅមុខបន្តទៅទៀតកុំភ្លេចថាក្តីសុបិនគឺជាកត្តាមួយដែលជំរុញយើងខ្លាំងបើយើងភ្លេចក្តីសុបិនខ្លួនឯងក៏យើងទៅមុខអត់រួចដែរកុំភ្លេចសរសេររាល់ថ្ងៃនៅអ្វីដែលអ្នកទាំងអស់គ្នាចង់បានជាចុងក្រោយនេះខ្ញុំចង់ផ្សាយពីតកតងព័ត៌មានបង្វឹកបន្តិចតកតងនឹងសាលាបង្វឹក Startup Community ចំពោះបងប្អូនដែលចង់បានអនាគតល្អអាចថាចង់ត្រៀមខ្លួនដើម្បី Scholarship ទៅថ្ងៃក្រោយអាចចូលបង្វឹកពីថ្នាក់ទី10គឺល្អមែនតើចូលមក Startup អាហ្នឹងគឺអាចថាធានាហ្មងថាអាចជាប់ Scholarship នៅពេលរៀនដល់ចប់ទី12ចំពោះបងប្អូនដែលឆ្នាំក្រោយទី12ណាចង់ជាប់បើចង់ជាប់ហ្មងចូល Startup ពីដើមឆ្នាំធានាឲ្យថាជាប់បើសិនជាមិនជាប់ធានាមកវឹកសងឆ្នាំក្រោយទៀតមួយឆ្នាំពីរឆ្នាំទៀតគឺអត់បងលុយធានាថាដឹងថាជាប់ហ្មងគឺយើងធានាយើងមានបទពិសោធន៍ទៅលើរឿងហ្នឹងបើសិនអត់ចង់ប្រវាក់ចង់ចេះអាហ្នឹងខ្ញុំនិយាយនេះគឺក្នុងកត្តាដែលចង់ចេះចង់រៀនចេះចង់ជាប់ដោយសមត្ថភាពខ្លួនឯងនិងមួយទៀតចង់ចេះចង់មានសមត្ថភាពដើម្បីប្រឡង Scholarship ទៅរៀននៅក្រៅប្រទេសបាទតកតងព័ត៌មានលម្អិតអាច call មកពួកយើងតាមលេខទូរស័ព្ទពីខ្សែទី1គឺ010 27 28 59ចំណែកខ្សែមួយទៀតគឺ099 27 28 59បាទសូមអរគុណសូមជម្រាបលា